ហើយវាយក្បាលពោះរបស់ធីរ៉ាបង្គោលខៀវញាក់សងទៅវិញដែរបិទមុំហើយវាយក្បាលពោះអូ ទស1 កម្ពុជាម៉ាហ្វៃកម្ពុជាម៉ារ៉ុកណែតេះជើងក្រោមស្រាលទាត់ខាងលើអាយ៉ាណែសងវិញពីធីរ៉ាយ៉ាស៊ីនប៉ាត់ជើងក្រោមមួយគីឡូ73ហើយអាយយបួមដៃមួយមិញមួយជើងធឿនធីរ៉ាឥន្ទនូរំលងភ្នំផុតបាត់ផ្ទះក្រោមមួយទុតមួយវិញផុតវិញធីរ៉ាកិច្ចផុតបាត់ហើយ បាទបងប្អូននៅទស្សនានៅតាមកញ្ចក់ទូរទស្សន៍បាទនៅតាមគេអដ្ឋានផ្ទះបានមួយសងដែរតែជើងក្រោមមួយទុតមួយជើងរបស់ធីរ៉ាកាត់ត្លាច់ទុតជើងក្រោមកាក់ពលរំជួយមែនយកញាក់ញាក់ផ្ទះជើងក្រោមបាទឆក់អត់អត់ចេញអាវុធនេះអុកមកហើយអឺបាទលោកអញ្ញាកដាលបាក់សមឿនមើលមុខហើយវាយតែ3ទឹកទេបាក់ ចាប់ជាប់ចាប់កែងធីរ៉ាអត់ចូលមានទេមានទេកែងមកកែងអត់ចូលទៀតវាយពីរកែងអត់ចូលទេទាត់មួយជើងរបស់បង្គោលខៀវធាក់មួយសងស្រាលមួយដៃផុតបាត់របស់ធីរ៉ាបាទធីរ៉ា1ម៉ែត្រ7ជាងហើយតែបង្គោលខៀវនេះបាទគឺ1ម៉ែត្រ9នោះបាទមិនចម្លែកទេមួយជើងផុតបាត់ មកហើយធីរ៉ាធីរ៉ាមួយជើងទៀតបាទឆាកផុតដៃរបស់ធីរ៉ាវាយរង្វង់ប្រច័នទាត់ជើងក្រោមកាប់គល់រំជួយមែកបាទជាតិឆ្ងាញ់ដូចកម្ពុជាកូឡាទាត់ជើងក្រោមមួយចាក់ទាត់មួយជើងទីពីខៀវមួយដៃពីធីរ៉ាយ៉ាចូលហើយទៅហើយបងប្អូនសូមកម្លាំងចិត្តមួយទាំងអស់គ្នាទៅទៀតទាត់មួយជើងកញ្ចាប់ដៃវាយអត់ត្រូវទេ បាត់ជើងក្រៅមួយរបស់ខៀវធីរ៉ាបួងចូលអាយ៉ាធីរ៉ាថាកុំថយពេកមួយជើងណាស់អិនទនូរំលងភ្នំរំលងមែនមែនដើរចូលពីធីរ៉ាវាយក្បាលពោះពីធីរ៉ាម្ដាយបកគោខៀវថាអត់ឲ្យទាត់មួយជើងវិញពីខៀវ round 2 បាទឥឡូវនេះគឺសម្រាប់ការប្រកួតនេះបាទបើសិនជាធីរ៉ាផ្ដួលដៃគូឲ្យស្លាប់គឺអេរ៉ូបាសធាដែលជាស្វាមីលោកជំទាវអង្គការជួបមានបន្ថែមពីលើប្រាក់រង្វាន់2លានទៀតចូលដៃចូលដៃអើយអើយមួយដៃធឿនធីរ៉ាដៃរបស់ធីរ៉ាអូហូទាំងអស់គ្នាមួយបងប្អូនមួយជើងរបស់ធីរ៉ាអត់ដល់ទេដើរចូលពីធីរ៉ាដើរចូលពីធីរ៉ាអត់ចេញអាវុធដូចគ្នាអត់ចេញអាវុធដូចគ្នាដើរចូលចូលវិធីរ៉ាអត់ចេញអាវុធដូចគ្នានៅស្ទាក់ទៅចេញមកអត់ណែនៅតែអត់ទាន់ចេញប្រាក់រង្វាន់អើយអើយមួយដៃវិធីរ៉ាដើរចូលទៀតដៃរបស់ធីរ៉ាបាទបង្គោលខៀវនេះគាត់រៀងថយបន្តិចចឹងធីរ៉ាពិបាកតាមໄວតែយ៉ាងណាក៏ជាក្បាច់គុណរបស់គេយុទ្ធសាស្ត្រទាត់ជើងក្រោមថែមដៃរបស់ធីរ៉ាអាយ៉ាអឺណែអាអូនមកໄວឲ្យមករត់អើទៅទៀតបាទយ៉ាងណាទាត់ជើងក្រោមមួយបាទលោកកញ្ញាកដាប្រាប់ឲ្យអត់ឲ្យថយពេកទេ បាត់ម្ដាយពីរដៃចាប់ជាប់ចាប់ជាប់បាទអូយបាទលើកកាច់ទម្លាក់មករបស់ធឿនធីរ៉ាស្អាតអញ្ញាកដាលម៉ាក់ស្មឿនទុកមួយជើងមួយជើងរបស់ខៀវអូចូលពេញបាទតើចូលមួយដៃផុតបាត់អើយអើយក្រុមហ៊ុនខ្មែរបែបរជីមិនស្ដាយលុយទេទៅទៀតចាប់ជាប់ហើយកែងបានអត់កែងធីរ៉ាកែងរបស់បង្គោលខៀវ អើយអើយកែងសងកែងរបស់ធីរ៉ាកែងរបស់បង្គោលខៀវបាទនេះកែងសងដល់កែងអើយអើយធីរ៉ាញញឹមដើរចូលចាញ់ទៀតទេចាញ់ទៀតអត់ពុតបញ្ចុះកូនមួយដៃរវងប្រច័នផុតបាត់ហើយអាយ៉ាបង្គោលខៀវតែចុំដៃរបស់លឿនម្លេះធាក់កាត់មួយរបស់បង្គោលខៀវបាទធីរ៉ាចំកោងខ្លួនដើរចូលទៀតហើយដើរចូលទៀតហើយ មួយដៃរបស់ធីរ៉ាបេះបាទបកលគ្រាវបាទធីរ៉ាថាជុំមើលលេងខូចគេមកអូលេងវាយរត់វាយរត់កូខៀវថាហ្នឹងយុទ្ធសាស្ត្ររបស់ខ្ញុំខេមបូឌាម៉ាហ្វៃទៅហើយហឺមួយជើងមួយដៃអីលុយអីលុយធីរ៉ាដេញដេញដេញដៃរបស់ធីរ៉ាទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ Final Round អាចាំមើលទឹកនេះអ្នកទាំងពីរផ្ដាច់បានឬមិនបានអ្នកណាផ្ដាច់អ្នកណា ធីរ៉ាបើផ្ដាច់គឺ2លានបន្ថែមណា ដៃជង្គង់របស់ខៀវមួយដៃរបស់ធីរ៉ាហឹមកណ្ដាប់ដៃរបស់ខៀវធីរ៉ាដើរចូលហើយបាទបាទទៅទៀតហើយធីរ៉ាគៀងហើយធាក់មួយមួយដៃរបស់ធីរ៉ាចូលអាយ៉ាទាត់មួយរបស់បង្គោលខៀវទាត់ពីររបស់ខៀវកណ្ដាប់ដៃរបស់ធីរ៉ាចាប់ជាប់ Cambodia ម៉ាស់ហ្វៃអត់អីទេលោកអញ្ញាក្តារម៉ាក់សមឿនមកបែកចេញសិនបាទដើរចូលទៀតហើយទៀតទៀតហើយបាទធីរ៉ាគៀងគៀងលើកហ្នឹងលែងឲ្យចេញពីមុំហើយបង្គោលខៀវអីចាស់ថយបន្តិចយុទ្ធសាស្ត្រតិចនិចអីជួយផុតបាត់ធីរ៉ាគៀងហើយបាទម្នាក់ចេញជង្គង់ម្នាក់ចេញដៃដើរចូលពីធីរ៉ាហឺចូលដៃរបស់ធីរ៉ាបាត់ដៃផុតបាត់ទាត់មួយជើងមួយដៃរបស់ធីរ៉ាទៅធីរ៉ាបង្គោលខៀវបាទធាក់មួយរបស់ខៀវបាទផុតបាត់ទៀតអើយ2លានរៀលបន្ថែមកែងរបស់បង្គោលខៀវអត់ដល់ទេយ៉ាងម៉េចធ្វើម៉េចទៀតអាអាបាទអូនអើយអាណិតញ៉ាកដាលពៅគាត់រត់តាមដែរណា Continue. អ่ะបន្តការប្រកួតតោះអ่ะទៅហើយវាយបាពួររបស់ធីរ៉ាប្រកួតខៀវញាក់សងទៅវិញដែរបិទមុំហើយវាយបាពួរអូ Score 1, 2, 3, 4, 5, 6, 7, 8. បាទ បន្តការប្រកួត បន្តការប្រកួតចិត្តចាប់ទឹកហើយវាយបាពួរមួយដៃផុតបាត់ផ្ទះក្បាលពួរម្ដាយទៀតធីរ៉ាបាទប្រកួតខៀវនេះគឺកែងគាត់ក៏មកចូលបាពួរ Score បាទ 1, 2, អីលុយ 3, 4, 5, 6, 7, 8. អត់អីទេ បន្តការប្រកួត នៅសល់28វិផ្ដាច់បានមិនបានអាយយទៅទៀតហើយវាយអត់ត្រូវទេធីរ៉ាអាយយកែងរបស់បង្គោលខៀវធីរ៉ាចូលទៀតហើយមួយជើងអត់ត្រូវអូយធាធីរ៉ា វ៉ាវវ៉ាវវ៉ាវ Cambodia Mafai សូមសម្លេងចាស់ដៃឲ្យខ្លាំងខ្លាំងមួយទៀតមក Oh my God, oh my God. This is គុនខ្មែរ original from Cambodia, the power of fan គុនខ្មែរ amazing. Shout out to our fan at USA, at Korea. ចាអរគុណទៅកាន់បងប្អូនអ្នកគ្រប់គ្រងទាំងអស់គ្នានៅនេះសមុទ្រផងដែរអរគុណមែនតើអរគុណទៅដល់ថ្នាក់ដឹកនាំអរគុណបងប្អូនដែលបានចូលរួមនៅក្នុងថ្ងៃនេះអរគុណទៅដល់កីឡាករគ្រប់រូបអរគុណដែលបង្កើតនៅទស្សនីយភាពមួយដែលប៉ះរោមតែម្ដងចា ចាទស្សនាបាទរូបភាពយឺតៗសម្រាប់ការប្រកួតបាទចំណុចពិសេសពិសេសទឹក3បាញ់មិញនេះបាទធុងទឹកអូមួយជើងនេះបាទអាឆ្វេងរបស់ធីរ៉ាពេញចុងឆ្អឹងជំនីអូ អាកិច្ចក៏កិច្ចរត់ក៏រត់ស្វិតក៏ស្វិត បាទ ចា និយាយទៅឆ្វេងរបស់ធីរ៉ាហ្នឹងគឺល្អមែនទែនបាទ ចា ចុងឆ្អឹងជំនីហ្នឹងបាទនេះ ទៅណាមិនរួចទេមកនេះមក ធីរ៉ាថ្ងៃនេះដូចអត់ប្រើកែងទេបាទប្រើដៃច្រើនជាងកែង